យាយឲ្យពេញបៃលឹងលោកគឺលោកកុំបាក់ឥឡូវហើយបាក់រងឲ្យរកខែឡើយនេះនេះបោះទៅចាក់លោកសឹកនេះបាក់ចាក់ឡើយចាញ់ឲ្យតអ្នកដើរមួយមកទៀតនៅនេះ